នេះបដហើយពីរដល់កហល់ងមកអត់ខ្ជិះចោលផងណាជិះទៅហាងដល់ជិះទៅហាងលៀនទៅផងពុកឃ្លៀនហ្មងពុកឃ្លៀនហ្នឹងដល់កលៀនចឹងតោនេះលឹបវីដេអូនេះអត់បាយដល់ព្រឹកអ្នកអត់បាយដល់ព្រឹកបងប្អូនមករកប្លង់ថតឲ្យវាក្តៅអូលេងបបោគ្រឿងដាក់ទេសយកបដហើយឲ្យហូបអត់ហ្នឹងដាក់ចឹងហ៎ហូបនេះហូបមើលចឹងយ៉ាត់ហល់ឡាយ៉ាត់ខ្ពស់ហ៎បងហើយខ្លាំងហងបងហើយខ្លាំងតែចឹងឆ្ងាញ់ហ្មងហ្នឹងនេះខ្ញុំហូបដែរនេះចានខ្ញុំនេះចានរបស់ខ្ញុំបងប្អូននេះក្តៅក្តៅទៀតណាអូលេងដាក់ចេះបដហើយណាសមុទ្រទឹកបងប្អូននៅនេះក្តៅពេកអឺដល់កណាបងបងសម្រាយទៅបាទបងប្អូននេះមកថតនៅអូថ្ងៃនេះហើយអត់បានបាយព្រឹកណាឥឡូវបានបបោគ្រឿងអេមកតោះឲ្យចែកគ្នានេះណាទៅទៀតបានយើងថតវីដេអូអាំងសាច់មាន់អាំងត្រីបាទហើយបានបបោគ្រឿងនេះបបោគ្រឿងបានមកណាអូនយកមកផ្ទះហ្នឹងមកផ្ទះហើយអូគាត់ធ្វើហើយបាទឡើងដូចម៉ាក់ណៅដែរបាទនេះឆ្នាំងបបោគ្រឿងបងប្អូនដូចម៉ាក់ម៉ៅហ៎ថងយើងមិញនេះបាទដំណងណាគ្រឿងគ្រើយើងថតបងប្អូននេះតិចទៀតយើងចាប់ដើមហើយអត់ទេបុកឡយណាមើលមានអីខ្លះនេះបាទគ្រើទៅបាទទៅពីស្បោមកទេយកមកអូលេងបបោគ្រឿងដាក់ទេយកបដហើយហូបអត់ហ្នឹងដាក់ចឹងហ៎ហូបនេះហូបមើលចឹងយ៉ាត់ហល់ឡាយ៉ាត់ខ្ពស់ហ៎បងហើយខ្លាំងហងបងហើយខ្លាំងតែចឹងឆ្ងាញ់ហ្មងហ្នឹងនេះខ្ញុំហូបដែរនេះចានខ្ញុំនេះចានរបស់ខ្ញុំបងប្អូននេះក្តៅក្តៅទៀតណាអូលេងដាក់ចេះបដហើយណាសមុទ្រទឹកបងប្អូននៅនេះក្តៅពេកអឺដល់កណាយ៉ាត់បដហើយពីរដល់កហល់ងមកអត់ខ្ជិះចោលផងណាជឿទៅហាងដល់ជឿទៅហាងលៀនទៅផងពុកឃ្លៀនហ្មងពុកឃ្លៀនហ្នឹងដល់កលេងចឹងតោនេះលឹបវីដេអូនេះអត់បាយដល់ព្រឹកអ្នកអត់បាយដល់ព្រឹកបងប្អូនមករកប្លង់ថតឲ្យវាក្តៅពេកផងដល់ពេលយើងមកអូចទៅជែកបងប្អូនដល់តែថ្ងៃណាក្តៅពេកចាំយើងធ្វើនេះទៀតបងប្អូនអូអូនេះហល់ឯដឹងសង្ស័យនេះមានម្រេចទេមិនមែនតំស្លេះសោះម្រេចក៏មានដែរហល់នៅមិនអស់បាន10ទេដឹងមិញ10ហើយហូបបបគ្រឿងដាក់ទេបងប្អូននេះមានអីមានម្រេចទៀតម្រេចនេះថាម្រេចធម្មតាបងប្អូនបបត្រីទៀតអេមហ្មងហ្នឹងហើយបងប្អូននេះនេះដៅដៅតិចអាហឹកជីដឹងអឹមអេមM ដាក់មកដាក់មកចិត្តអស់មើលណាលោយបងប្អូននេះបាទលោយបងប្អូនណោះខាងនោះទៀតនេះនោះខាងនោះទៀតនោះបាទណាហ៊ឹមអូនថាអស់ណាបងដៅណាហេពេកអស់ពីចានហើយកែវដាក់អង្កែវអត់ខែមដាក់បោហើយខែបន្តិចហ្នឹងប្រាខែមកតំណងបងប្អូនអត់ទាន់អស់តែយើងថែមកហើយត្រីត្រង់អស់ត្រីអស់លើយើងអត់ហើយ
ហ្នឹងបងតោះស្រីអូស្រីអូអានេះទឹកថងយកដាក់នេះនេះឆ្ងាញ់គេណោះគាត់ឆ្ងាញ់គេណោះមាត់ទឹកឃើញគាត់ឆ្ងាញ់គេមាត់ទឹកជាក់ជាក់អូណោះតែផ្ទះដាក់ខាងហ្នឹងអេមអេមអេម